បាទសូមគោរពជំរាបសួរដល់មេដាបេដាអាណាព្យាបាលជាពិសេសកូនកូនអស់គ្នាអរគុណថ្ងៃនេះយើងជួបគ្នាជាថ្មីម្ដងទៀតសម្រាប់ថ្ងៃពុទ្ធដែលកូនកូនអស់គ្នាបានទន្ទឹងរង់ចាំការសិក្សាជាមួយលោកគ្រូតាមអនឡាញណាព្រោះមិញយើងអ្នកគ្នាបានប្រឡងឈុំមាសលើកទី2ហើយឃើញថាខំប្រឹងប្រឡងមែនតើជូនពរកូនកូនអស់គ្នាប្រឡងជាប់ហើយសង្ឃឹមថាកូនកូនអស់គ្នាការសិក្សាតាមអនឡាញជាចំណែកមួយនៃការពួកកូនកូនអរគ្នាអាចចងចាំនៅមេរៀនហើយយើងប្រឡងបានត្រឹមត្រូវដែរអរគុណនៅថ្ងៃនេះម៉ោងយើងរៀនម៉ោងទី1គឺយើងសិក្សាទៅលើមុខវិជ្ជាសិក្សាសង្គមចំណែកម៉ោងទី2គឺយើងនឹងសិក្សាទៅលើមុខវិជ្ជាវិទ្យាសាស្ត្រដូច្នេះកូនកូនអរគ្នាសូមរៀបចំសម្ភារៈនៅលើតុឲ្យបានស្អាតបានត្រឹមត្រូវហើយយើងនឹងចាប់ផ្ដើមរៀនជាមួយនឹងគ្នាអូខេកុំអខាពេលយូរយើងអានចំណងជើងជាមួយលោកគ្រូក្នុងថ្ងៃនេះតោះចាប់ផ្ដើមសិក្សាសង្គមមេរៀនទី3តម្លៃការងារបាទសិក្សាសង្គមរបស់យើងឥឡូវយើងរៀនទៅដល់មេរៀនទី3ហើយហើយមេរៀននេះគឺចំណងជើងថាតម្លៃការងារនៅក្នុងការងារនីមួយមួយលោកគ្រូមានការងារមួយហើយការងារនោះគឺជាការងារគ្រូបងរៀនដូច្នេះការងារគ្រូបង្រៀនមានតម្លៃសម្រាប់ជីវិតរបស់លោកគ្រូការងារផ្សេងផ្សេងដែលគេទទួលបានដែលគេធ្វើគឺជាការងារមួយដែលគេឆ្លាញ់ដែលគេចិត្តអញ្ចឹងនៅក្នុងការងារនីមួយមួយមានតម្លៃនៅក្នុងការងារនោះសម្បីតែយើងទាំងអស់គ្នាធ្វើកិច្ចការងារផ្ទះណាលាងចានបោសសំរាមណាលាងជូតតុកៅអីណាសម្អាតផ្ទះហ្នឹងក៏មានតម្លៃដែរដូច្នេះហើយនៅថ្ងៃនេះគឺយើងនៅសិក្សាជាមួយលោកគ្រូជាមួយគ្នាអញ្ចឹងនៅចំណុចទី1គឺយើងនៅសិក្សាទៅលើអ្វីយើងអានជាមួយគ្នា1ការងារប្រចាំថ្ងៃរបស់ខ្ញុំទំព័រ68អ្វីទៅជាការងារប្រចាំថ្ងៃរបស់ខ្ញុំមានថាការងារប្រចាំថ្ងៃរបស់ប្អូនហើយនិងការងារប្រចាំថ្ងៃរបស់ខ្ញុំមានថាខ្លួនយើងដូចជាលោកគ្រូអញ្ចឹងការងាររបស់ខ្ញុំសម្រាប់កូនសម្រាប់អ្នកដទៃទៀតអ្វីទៅជាការងារប្រចាំថ្ងៃរបស់យើងសម្រាប់លោកគ្រូការងារប្រចាំថ្ងៃរបស់លោកគ្រូគឺជាគ្រូបង្រៀនដូច្នេះហើយការងារប្រចាំថ្ងៃរបស់លោកគ្រូគឺការមកបង្រៀនទៀងទាត់ត្រឹមត្រូវតាមម៉ោងគ្រប់ពេលវេលាណារៀបចំឯកសារមេរៀនស្លាយព្រមទាំងមេរៀនទាំងអស់ដើម្បីបង្រៀនដល់កូនៗអស់គ្នាឆ្នៃកូនៗអស់គ្នាការងារប្រចាំថ្ងៃរបស់យើងគឺជាអ្វីអញ្ចឹងយើងនឹងមើលជាមួយគ្នាតោះអានជាមួយលោកគ្រូ1ការងារប្រចាំថ្ងៃរបស់ខ្ញុំការងារជាប្រភពនៃទ្រព្យសម្បត្តិកុមារគ្រប់រូបមានការងារត្រូវធ្វើរាល់ថ្ងៃការងារទាំងនោះខុសគ្នាតាមការជ្រើសរើសនិងតាមសមត្ថភាពរបស់កុមារអ្នកខ្លះធ្វើកិច្ចការផ្ទះអ្នកខ្លះទៀតធ្វើកិច្ចការសាលារៀនឯខ្លះធ្វើការងារដើម្បីជួយសង្គមតើការងារប្រចាំថ្ងៃរបស់កុមារមានអ្វីខ្លះអរគុណនៅកន្លែងនេះគឺយើងនិយាយអំពីការងារការងារគឺជាប្រភពនៃទ្រព្យសម្បត្តិឧទាហរណ៍ប្រសិនបើកូនៗរបស់គ្នាប្រៀបធៀបអ្នកធ្វើការងារហើយនិងអ្នកអត់ធ្វើការងារពីរហ្នឹងមួយណាមានបើយើងនិយាយពីទ្រព្យសម្បត្តិមួយណាមានថវិកាឬក៏មានលុយជាងគឺអ្នកធ្វើការងារហើយពួកអីគាត់ធ្វើការងារគឺគាត់ទទួលប្រាក់ខែចំណែកអ្នកអត់ធ្វើការគឺគាត់អត់ទទួលបានប្រាក់ខែទេដូច្នេះហើយអ្នកដែលធ្វើការគាត់ទទួលបានទ្រព្យសម្បត្តិច្រើនអញ្ចឹងបានយើងនិយាយថាម៉េចការងារជាប្រភពនៃទ្រព្យសម្បត្តិបាទកុមារគ្រប់រូបមានការងារជាប្រចាំថ្ងៃរាល់ថ្ងៃកូនខ្លះទៅដល់ផ្ទះជួយកិច្ចការផ្ទះគ្រូខ្លះទៅធ្វើកិច្ចការសាលាដែលគ្រូដាក់ឲ្យគេថា homework ឬក៏កិច្ចការផ្ទះរបស់យើងហ្នឹងហើយកូនខ្លះទៀតក៏ជួយដល់សង្គមយើងឧទាហរណ៍ដូចជាជួយរើសសំរាមតាមផ្លូវណារបស់សំរាមចាក់ដីណាមែនអត់ហើយហើយក៏ជាកិច្ចការមួយជួយសង្គមដែរអញ្ចឹងនៅថ្ងៃនេះសំណួរគេថាម៉េចតើការងារប្រចាំថ្ងៃរបស់កុមារមានអ្វីខ្លះអញ្ចឹងក្នុងនាមកូនជាកុមារតើកូនត្រូវមានការងារជាប្រចាំថ្ងៃរបស់យើងយ៉ាងដូចម្ដេចអញ្ចឹងយើងនឹងសិក្សាលម្អិតជាមួយគ្នានៅក្នុងរូបភាពនេះគឺយើងមាន4រូបភាពដែលយើងលើកយកមកតែចំណុចសំខាន់ទេអញ្ចឹងនៅមានចំណុចសំខាន់ច្រើនទៀតដែលកូនទាំងអស់គ្នាត្រូវអនុវត្តអញ្ចឹងយ៉ាងតិចបំផុត4នេះប៉ុន្តែត្រូវតែមានលើសពី4នឹងទៀតតើណាដើម្បីឲ្យយើងទាំងអស់គ្នាក្លាយជាកូនល្អសិស្សល្អមើលល្អនិងជាពលរដ្ឋល្អនៅក្នុងសង្គមក្នុងគ្រួសារក្នុងសាលារៀនតើណាកូនអូខេអញ្ចឹងចំណុចកគឺយើងសិក្សាទៅលើការងារនៅផ្ទះអញ្ចឹង4ចំណុចនេះគឺជាការងារនៅផ្ទះជាការងារនៅសាលាមានផ្សេងទៀតការងារនៅសង្គមមានផ្សេងទៀតនេះគ្រាន់តែជាការងារនៅផ្ទះមានថានៅក្នុងផ្ទះរបស់កូនការងារក្នុងផ្ទះរបស់កូនមានថាការងារនៅក្នុងផ្ទះរបស់កុមារត្រូវធ្វើមិនខ្លះទី1
ក្រោកពីព្រលឹមនេះរូបភាពនេះគឺកុមារក្រោកពីព្រលឹមហើយរៀបចំអ្វីអ្វីដែលនៅលើតុយើងគេងសំទោសលើក្រែយើងគេងនឹងរៀបឲ្យស្អាតអស់មិនថាមុងមិនថាកន្ទែលមិនថាខ្នើយភួយទេរៀបចំឲ្យបានស្អាតបាតហើយក្រោកឡើងធ្វើអីងូតទឹកសម្អាតខ្លួនទៅសាលារៀនឬក៏ថ្ងៃឈប់សម្រាកអញ្ចឹងទៅយើងងូតទឹកហើយយើងស្រស់ស្រោបអាហារពេលព្រឹកឬក៏ហាត់ប្រាណសិនទៅហើយក៏យើងចាប់ផ្ដើមសិក្សារៀនសូត្រទៅបន្ទាប់ទៀតពេលដែលយើងទាំងអស់គ្នាញ៉ាំបាយញ៉ាំបាយចប់ធ្វើអីជួយលាងចានម៉ាក់ប៉ារបស់យើងប្រសិនបើយើងទាំងអស់គ្នាតូចពេកអត់ទាន់ចេះលាងទេកូនអាចជញ្ជូនចានជញ្ជូនឆ្នាំងឲ្យគាត់លាងបានហើយយើងរៀបអីនៅលើតុនឹងយើងជូតវាស្អាតស្អាតវាទៅហើយប្រសិនបើកូនណាដែលចេះលាងកូនអាចលាងចានលាងឆ្នាំងជំនួសដៃជំនួសជើងគាត់បានទោះបីជាកូនមិនបានស្លោគាត់ញ៉ាំបានដាំបាយឲ្យគាត់ញ៉ាំតែក៏បានលាងចានសម្អាតតុរៀបតុរៀបបន្លែងដែរឲ្យគាត់ញ៉ាំដែរទាន់ទេអាហ្នឹងគេហៅថាកូនល្អមួយទៀតយើងឃើញនៅខាងក្រៅមានជ្រូកមានឆ្កែមានឆ្មាមន់ទៀតអញ្ចឹងយើងត្រូវធ្វើម៉េចប្រសិនបើកូនអស់គ្នាចិញ្ចឹមជ្រូកកូនដាក់ចំណីឲ្យជ្រូកចិញ្ចឹមមន់ដាក់ចំណីឲ្យមន់ណាបបោសវាមើលថែវាជួយប៉ាម៉ាក់របស់យើងនៅពេលដែលយើងអស់គ្នាត្រឡប់ទៅផ្ទះវិញបន្ទាប់ពីយើងចេញពីរៀនមិនមែនថាអូលោកគ្រូកិច្ចការទាំងអស់ហ្នឹងសត្វតានេះអត់ដាក់ទៅសាលាហ្នឹងគេធ្វើហ្នឹងមិនមែនទេយើងចេញពីរៀនយើងអាចធ្វើបានមុនយើងមករៀនក៏យើងអាចធ្វើបានដែរតើណាបន្ទាប់ទៀតប៉ាម៉ាក់រវល់ក្នុងនាមយើងជាបងឬជាប្អូនយើងនាំគ្នាលេងជាមួយគ្នាស្រឡាញ់ប្អូនស្រឡាញ់បងហើយយើងលេងជាមួយគ្នាទៅឬក៏នាំគ្នាអានសៀវភៅឬក៏លេងល្បែងណាដែលមិនគ្រោះថ្នាក់ល្បែងណាដែលបង្កើននឹងប្រាជ្ញារបស់យើងគឺយើងគិតមើលហើយយើងចាប់ផ្ដើមនាំគ្នាលេងទៅហើយមិនមកលោឡារញ៉ៃរញ៉ៃមិនខានដល់ទីហើយមិនបាច់ចាំទៅកន្លែងណាឆ្ងាយនាំឲ្យមានគ្រោះថ្នាក់ដល់ជីវិតទេឬក៏កូនខ្លះទៅទៅលេងទឹកលេងអីនឹងអត់បានទេទោះណាជាងលោកគ្រូបញ្ជាក់កន្លែងនឹងតិចបន្ទាប់ទៀតពេលយប់ឬក៏ពេលល្ងាចញ៉ាំអាហារពេលល្ងាចចប់ធ្វើអីរៀនយប់មិនថែមទៀតកូនខ្លះពេលថ្ងៃអត់បានរៀនទេកូនខ្លះប៉ុន្តែកូនខ្លះរៀនអនឡាញផងពេលថ្ងៃណែមើលសៀវភៅផងអានផងអូល្អមែនទែនពេលយប់ធ្វើមេរៀនទៀតមិនដែរនំកាន់តែល្អអស់មេដៃប៉ុន្តែប្រសិនបើកូនខ្លះរវល់ត្រដះឬជាប៉ាម៉ាក់លូដោឬក៏ប៉ាម៉ាក់រវល់ចឹងទៅយើងជួយមើលប្អូនទៀតទៅពិបាកក្នុងការសិក្សាចឹងពេលយប់យើងអាចរៀនបានដែរនេះគឺជាអ្វីដែលកូនកូនទាំងអស់គ្នាត្រូវធ្វើជាប្រចាំថ្ងៃនៅផ្ទះនេះគឺជាអ្វីដែលលោកគ្រូចង់បញ្យល់ប្រាប់កូននៅក្នុងថ្ងៃនេះគឺចំណុចកការងារនៅផ្ទះសម្រាប់កូនកូនអស់គ្នាធ្វើអរគុណសម្រាប់ការចូលរួមរៀនជាមួយលោកគ្រូក្នុងម៉ោងទី1ឥឡូវកូនកូនអស់គ្នាធ្វើកិច្ចការផ្ទះឲ្យលោកគ្រូបន្តិចហើយផ្ញើត្រឡប់មកលោកគ្រូគ្រូឲ្យនៅបន្ទប់ឥឡូវយើងមើលជាមួយគ្នាកន្លែងនេះគឺកិច្ចការផ្ទះកចូលឆ្លើយនឹងសំណួរខាងក្រោមណាសំណួរយើងមាន2 1ពេលនៅផ្ទះនៅសាលារៀននៅក្នុងសង្គមតើអ្នកត្រូវធ្វើការងារអ្វីខ្លះអញ្ចឹងលោកគ្រូបន្ថែមទីនៅក្នុងផ្ទះមិញយើងដឹងហើយអញ្ចឹងនៅសាលារៀនការងាររបស់យើងធ្វើអីមកយ៉ាងម៉េចធ្វើយ៉ាងម៉េចស្ដាប់គ្រូណាអង្គុយស្ងៀមស្ងាត់ណាជួយធ្វើអីធ្វើអីហ្នឹងយើងសរសេរមកក្នុងសង្គមជាលោកគ្រូទីហោមអញ្ចឹងឬសម្រាមតាមផ្លូវណាមិនបោះចោលសម្រាមតាមផ្លូវតាមខ្នល់របស់ជួយបបោសម្អាតចាក់ដីចាក់អីហ្នឹងទៅអាហ្នឹងហើយគឺជាការងារសង្គមហើយទី2តើការងារផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់អ្នកការងារដែលកូនកូនអត់គេធ្វើមិនថានៅផ្ទះមិនថានៅសាលាមិនថានៅសង្គមតើវាផ្ដល់អ្វីខ្លះដល់ខ្លួនយើងម្នាក់ម្នាក់ការងារសុទ្ធតែផ្ដល់ផលប្រយោជន៍ហើយអញ្ចឹងថាតើផលប្រយោជន៍នោះគឺជាអ្វីអរគុណឥឡូវកូនអាចសម្រាកបាន15នាទីក្រោយយើងសិក្សាមុខវិជ្ជាសាមម្ដងបាទអរគុណច្រើនកូនសម្រាកចុះ